នេះគឺជាទិដ្ឋភាពខ្លះៗនៅតាមបណ្ដោយផ្លូវ 57B ពីថ្មកុលទៅកាន់ស្រុកពវលនៅចន្លោះភូមិថ្មីនិងភូមិបន្សាយត្រែងឃុំបន្សាយត្រែងស្រុកថ្មកុលខេត្តបាត់ដំបងមានសម្រស់ផ្ការីករុះរយរាយអមសងខាងផ្លូវពេលដែលបានធ្វើដំណើរឆ្លងកាត់មានអារម្មណ៍ត្រជាក់ភ្នែកស្រស់ស្រាយជាមួយនឹងសម្រស់ផ្កាត្បិតតែមិនមានច្រើនដោយខាងស្រុកបណ្ណន់ប៉ុន្តែរូបភាពដែលបានចែកចាយទៅបើសិនជាមិនបានប្រាប់ថានៅខាងស្រុកថ្មកុលអាចនឹងច្រឡំជាមួយនឹងស្រុកបណ្ណន់បើសិនជាមានការបំផុសឲ្យដាំនៅតាមដងផ្លូវកាន់តែច្រើននោះភាពស្រស់ស្អាតនឹងកើតមានកាន់តែច្រើនដែរអរគុណជម្រាបលាជួបគ្នានៅវីដេអូក្រោយៗជាបន្តបន្ទាប់ទៀត